hay អ្នកនេះមកពីណាពីណៃតាំងបីអ្នកហ្នឹងនេះពួកម៉ាក់ខ្ញុំពីអ្នកមកពីប៉ាញ់ខ្ញុំជូនគាត់មកដើរលេងហ្នឹងអូដើរលេងហ៎គេបានធូនៅនៅអត់ទាន់ធូទេតោះតែមួយទៀតបានបាត់ធូអូយអូយអូយអើយកូនចេះចេះមែនអើយអាអាមើលគេវាយអញអាអញគ្រាន់តែបើកទ្វារបន្តិចអញបានលួចមកអញគ្រាន់អើតមើលរបស់ទាញអញមកដាក់ផាច់ផាច់ផាច់អាណាគេអាសំនៀងអាសំនៀងវាយអញអើចោមអាសំនៀងនេះទៅអីអាសំនៀងវាយអញដែរអញបាត់ទៅអីមកអញបើកឲ្យអញថាលូកយកទាញដៃអញមកនឹកនឹកនឹកអូយអញបើថាខែវាសំនៀងអញហ៊ានណាសំនៀងហ៊ានណាអានោះធំមានធំណាអានោះធំមកមុខវាលកំអើណែអញកាប់សិនផ្ទះនេះតើតិចទៀតកូនទៅរៀនអស់ហើយអើឯងចូលធ្វើម៉េចឲ្យលូកតែបានចូលទៅដល់មានអីលូកហ្នឹងអើស្អីលូកទេលូកមិនដែរមកស្អីអញប្រមូលយកមូលយកហ្មងតែហាមយកខ្នោះមកទៀតណាអេទៅយកធ្វើអីទៀតអាថ្ងៃមុនអញលេងតាកន្លែងបលីហ៎តែផ្ទះសនៀងអញលេងហិនតើអើយវើយអើចេះមិនបាច់ទៅផ្ទះសនៀងទៀតទេអើថ្ងៃហ្នឹងប៊ុនភូមិក្នុងវត្តអញរាប់គូអញដឹងតំណឹងហួយទៀតដឹងថាស្រីស្រីស្អាតមកពីពេញច្រើនណាស់អើមិនមកយើងធ្វើរំរាប់រំលួចអានេះតែលួចមិនកើតណាជួនកាគ្នាមកមានអីជាប់ខ្លួនណាអឺកណ្ដាស់កណ្ដាស់ដាក់អីអីមកដែរអឺឥឡូវចេះក្បួននឹងចាស់រំរំរំប្រឡំលូកបៀកថើបព្រោះលួចលួចបានទូសាប់យូរទូសាប់ហ៎ណាអាយកណ្ដាស់ល្អអញតែបានលូកវាអញជួយអញណាណយោតើអញតោះតោះតោះអញទៅដែរណែពុកម៉ាក់អញខំមកពីក្រុងណាមកដល់ខាសមៀនលឺថាមានកន្លែងដើរលេងសប្បាយសប្បាយអូមានច្រើនណាស់កំភៃហើយណែយកនេះក៏មានអ្នកប៊ុនភូមិមានអឺចាំគ្នានាំទៅដើរលេងហើយរឿងសង្សារទុកមកដឹកកំខ្វល់មកចាយសម្រស់នៅខេត្តសៀមរាបយើងហ្នឹងបានតែប្រុសស្អាតច្រើនណាស់ណែនេះសប្បាយសប្បាយមានប្រុសស្អាតច្រើនមានគ្នាតនីហ្មងព្រោះតាណាបាយថាសាច់ដល់ចៃអីអើយអឡចេះអឡទៅអីសិនទៅរៀបកម្រងទៅរៀបកម្រងអើតោះតោះតោះអឡចេះបើសិនជាយើងចូលទៅផ្លន់ទាំងពីរនេះអញថាដូចជាបានផលដែរអើមែនអឡចេះអញមានកំណត់មួយម៉េចហើយធ្វើទូចិត្តក្រក់ទៅអញធ្វើទូចិត្តអអូនបងនឹងជួយអូនអេអញស្អាតជាងហែងអញធ្វើទូចិត្តល្អវិញវាមិនដែរស្អាតចាំបាច់ចិត្តល្អចិត្តអាក្រក់ទេតែអញវាស្អាតជាងហែងហែងមកអត់ស្អាតទេហើយបានមកបានទាំងអស់នេះស្វែងធំសិនមើលអញ្ចឹងអញ្ចឹងណាហើយធំណាមកបាត់ចៃគ្នាហែងអើហែងចូលទៅដល់ហែងធ្វើប្លន់អើហើយអញចូលទៅដល់អញធ្វើហែងធ្វើវាយអញខ្ញុំវាយវិញវាយហែងដាក់មិនដល់ហើយកុំវាយឈឺពេកស្អាតហើយអូអើតាមកមកនេះឃើញឃើញតែដាំច្រើនទេ20ហិកតាដីឪអញហ្នឹងណាអូធំមែនតាអឺធំមែនតាគ្នាចង់ទៅលេងក្រៅតិចហ៎ទៅធ្វើអីគាត់ដីឪហើយនៅក្រៅហ្នឹងឯងអើចង់ទៅមើលនោះមកទៅទស្សនភាពឡងទៅវងមកទៅធ្វើអីចង់និយាយចង់ទៅរួចនេះគ្រាន់ជាអតិតហ្នឹងអតិតមិនអតិតស្អីគេអើអញចាញ់ល្បែងលក់អស់លីងអញដាក់ផោះទៅមើលអាចនិយាយទៅមកហើយហើយអញអីមកចាអើចឹងទៅអាចេះប្លន់នេះមកទៅតោះសាកមើលឲ្យអញប្លន់ទៅបងចាំអើតោះហើយមកពួកម៉ាក់ទេពីស្អាតហ៎ឈប់សិនអូនស្រីចង់ទៅណាអូនស្រីហើយហើយពួកពួយណាគេតែគាត់ម្ចាស់ដីនៅនឹងមែនបួយណាគេពូចៅមិនជឿអត់ជឿទេចៅមែនណានៅតែអត់ជឿណូណូណូចៅមែនណាអញស្បត់ណាជាប់គុក4ដងណាខ្លួនណាទូសាប់ឲ្យលឿនចៅមែនណាខ្ញុំធ្វើខ្ញុំឲ្យលឿនមកចៅបោកហេណាស់ស្គីមកស្រីហើយជិះណាណាស់ស្គីមកស្រីហើយមកស្គាល់អញទៀតហ្នឹងតម្លាក់នេះចុះសិនក៏បានដែរតំបន់នេះជាតំបន់អញណាស់ស្គីអូនស្រីអូនមិនមានតែក្រោយមកចំភៀងសិនតោះរឿងនេះទុកឲ្យបោះជាអ្នកដោះស្រាយអ
មិនអាហ្នឹងដូចយើងជ្រុលតិចទេតើអត់មិនបងអូយជួយជួយជួយបងអីទេអូនចុះមកអូយកាត់អូយងាប់អរគុណច្រើនបងអូយងាប់សរសើរអរគុណហើយអញចង់ងាប់ហើយហ្នឹងហើយមកពីណាមកពីណីពីពេញបងពួកម៉ាក់ខ្ញុំមកពីពេញខ្ញុំជូនមកដល់លេងហ្នឹងអូយអូយបងកាត់អីអត់ស្រួលខ្លួនសោះអូយបងអរគុណច្រើនណាស់បងអរគុណច្រើនបងអូយអូយយូយបងមិនអីមិនយត់អីណាយមើលជុំមានឈាមមាត់ឈាមអីអត់ឈាមមាត់ស្អីធាក់កដានធូងហ្នឹងអូយជួយរត់អូយជួយរត់អូយចុកណាស់អ្នកនាងអុយអុយចុកណាស់អុយអុយមិនយ៉ាងយកខ្ញុំទៅប៉ែតអ្នកនាងចាំទៅប៉ែតខ្ញុំទៅប៉ែតទៅប៉ែតមកចាយមិនតិចណាបាទហើយអ្នកនាងមកពីណាពីណាទាំង3អ្នកហ្នឹងនេះពួកម៉ាក់ខ្ញុំ2អ្នកមកពីបាញ់ខ្ញុំជូនគាត់មកដើរលេងហ្នឹងអូដើរលេងអើមកគេបានធូរនៅនៅអត់ទាន់ធូរទេតោះតែមួយទៀតបានបាត់ធូរអុយចេះចេះមែនអើយអាវាបានថាប់រហូតអញធ្វើឆោអត់ការរាំងបើទៅរករឿងឯងម្ដងអូយណែណែនាងស្អីណែហើយយកសាប់វិញណែអូយឯងមកទៀតទេឯងអត់រៀងមែនអត់រៀងបានឯងញោលហើយបណ្ដៃស្អីទៀតអីគេហាស្ដែងតែឯងហ្នឹងអញមិនថាផងតែឯងទៅលមៀលវិញមកអីគេបងមិនណែនាងស៊ីមហើយចង់គាត់មែនអត់ហើយមិនចង់រស់មែនទេហើយថើតែឯងហើយបញ្ញាប់មកមិនអាស្លាប់ហើយខ្ញុំសុខលអីប្រយ័ត្នមកមែនទេអានដូចសងសាពីរនាក់ហ្នឹងមិនដឹងហ៎វ៉ៃអើមែនហ្នឹងដូចមិនចេះម៉ែអាណាវាយគ្នាដូចលេងលុកលោអញ្ចឹងអាចសង្ស័យវិញតាមែនអត់អូបើហាយគ្នាវាហ្នឹងតាមែនហ្នឹងចាំមើលចាំមើលសិនគួរចាំហ្នឹងហ្នឹងអើចាំមើលមិនបើមិនទៀតអូយ៉ាប់មកទៅអីអាចោលនេះអានេះឈុតហើយចាំមកមែនវ៉ាយថើបតែឯងទៅណាងូចាញ់មិនដឹងហ៎ស៊ឺស៊ឺតែម្នាក់ទៅបានដល់2 3អ្នកថើបរហូតហ៎អញព្រឹងសបល់ចង់ងាប់ហ่าទេឥឡូវចាំវាក់ក្រោយតាឥឡូវស៊ីមហួយហ่าអាចឆ្កែទេណាងាប់ហ่าអាវាក់ក្រោយវាក់ក្រោយហ่าអើវាក់ក្រោយអាមិនមកអញម្ដងហ่าឥឡូវឲ្យធ្វើចាញ់អញណាអើអាមកមកមកតោះតោះបងណោះស៊ីមសុំតោះបងលុតជង្គង់មកណែនាងទាំង3ភ្លាមបាទបាទបងបានលុតជង្គង់សុំតោះបងបងបងធ្វើបាបអូនអញ្ចឹងបងណែនាងខ្ញុំចាប់ពីបានហើយសុំថើបតិចមកណែនាងអីគេច្រឡំទូអាចគុតទេចាប់បាត់ហ៎អូចុកណាស់អូយវាវាយខ្ញុំមិញចុកចុកមកចុកមកចុកមកចុកខ្លាំងឯងចុកខ្លាំងចុកចុកណាស់ចុកលៃណាចុកលៃណាចុកអូយចុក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 ទៅចុកអីយូអាមួយត្រាប់បាត់ហើយអូរត់នោះរត់ទៅទៅវាខំធ្វើចុកបានចុកចង់បានថើបដូចវាឥឡូវចង់ប្រាប់ថាធន់សូមអរគុណសម្រាប់ការចូលទស្សនាវីដេអូរបស់ខ្ញុំ Complete Like Page Follow និង Share មួយផងបងៗ